How have you been ប្រែថាតើលោកសុខសប្បាយជាទេឬក៏តើអ្នកសុខសប្បាយជាទេស្មើពាក្យ how are you how are you នឹងគេប្រើជាប្រចាំហើយប៉ុន្តែប្រយោគដែលយើងមានគន្លឹះក្នុងការប្រើប្រាស់ដែលមានអត្ថន័យស្មើពាក្យ how are you វាមានច្រើនបែបណា Oh Paul how have you been Oh Paul តើលោកសុខសប្បាយជាទេអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកអំពី clear ក្នុងការសន្ទនាបែបតាមរយៈប្រព័ន្ធទូរស័ព្ទណាអញ្ចឹង clear ក្នុងការសន្ទនានេះមានអីខ្លះបងប្អូនមករៀនជាមួយខ្ញុំបាទតែម្ដងបាទអញ្ចឹង clear ទាំងអស់វាមានច្រើនក៏ប៉ុន្តែខ្ញុំលើកទីនេះជាគោលការណ៍គ្រឹះបាទឧទាហរណ៍ថាយើងនិយាយថា hello hello ហ្នឹងគឺយើងប្រែថាសួស្តី hello សួស្តីបាទ hello សួស្តីHello សួស្តី is this Jane បាទគេសួរថា Hello is this Jane គេសួរថាសួស្តីនេះគឺ Jane មែនទេបាទសួស្តីនេះគឺ Jane មែនទេ Hello is this Jane បាទ clear បន្តមកទៀត Yes this is Jane speaking ណា Yes this is Jane speaking មានន័យថាម៉េចបងប្អូនបាទមានន័យថាចាគឺ Jane កំពុងនិយាយចា This is Jane speaking អានេះគឺគេប្រើប្រយោគ present continuous ដើម្បីបញ្ជាក់អំពីសកម្មភាពរបស់វាកំពុងតែបន្តគេថា Yes this is Jane speaking បាទនេះគឺ Jane កំពុងនិយាយបាទB គឺថា This is Paul ណា This is Paul This is Paul មានន័យថានេះគឺជា Paul ណា This is Paul នេះគឺជា Paul ណាបានគេដាក់ clear បន្ទាប់មកទៀតថា Oh Paul how have you been Oh Paul how have you been មានន័យថាបាទ Oh Paul តើលោកសុខសប្បាយជាទេ How have you been ប្រែថាតើលោកសុខសប្បាយជាទេឬក៏តើអ្នកសុខសប្បាយជាទេស្មើពាក្យ How are you How are you នឹងគេប្រើជាប្រចាំហើយប៉ុន្តែប្រយោគដែលយើងមានគន្លឹះក្នុងការប្រើប្រាស់ដែលមានអត្ថន័យស្មើពាក្យ How are you វាមានច្រើនបែបណា Oh Paul How have you been Oh Paul តើលោកសុខសប្បាយជាទេបាទ clear បន្តមកទៀត Very well thanks and you very well thanks and you មានន័យថាម៉េចបងប្អូនបាទមានន័យថាសុខសប្បាយណាស់អរគុណច្រើនហើយចុះនាងវិញ very well ប្រែថាសុខសប្បាយណាស់ thanks អរគុណច្រើន and you តើចុះលោកវិញបាទ and you នឹងចុះលោកវិញអញ្ចឹងដល់ពេលយើងនិយាយតាមទូរស័ព្ទយើងអាចសាកសួរសន្ទនាគ្នាអំពីរបៀបនឹងបានណាបងប្អូនបាទclear បន្តមកទៀតគេដាក់ថា fine thanks ណា fine thanks មានន័យថាម៉េចបាទមានន័យថាសុខសប្បាយធម្មតាទេអរគុណច្រើនណា fine ហ្នឹងគឺសុខសប្បាយ thanks អរគុណច្រើនខ្ញុំតែនិយាយអំពីរបៀបក្នុងការប្រើប្រាស់ពាក្យ thanks thanks ហ្នឹងកាលណាយើងដាក់ s មានន័យថាអរគុណច្រើនអញ្ចឹងយើងអត់ចាំបាច់ដាក់ thanks ឲ្យ you ទៀតទេ thanks គឺអរគុណច្រើនបើយើងដាក់ you ក៏អត់ចាំបាច់ដាក់ ឲ្យកន្លែងនេះណា thank you អញ្ចឹងទៅបាទអូខេ clear បន្តមកទៀត Do you have Joe's phone number Do you have Joe's phone number មានន័យថាម៉េចបងប្អូនបាទមានន័យថាតើនាងមានលេខទូរស័ព្ទរបស់លោក Joe ទេណា Do you have Joe's phone number តើនាងមានលេខទូរស័ព្ទរបស់លោក Joe ទេបើសិនយើងចង់និយាយថាតើនាងមានលេខទូរស័ព្ទរបស់ Daro ទេ Do you have Daro's phone number បាទតើអ្នកមានលេខទូរស័ព្ទរបស់លោក Daro ទេបាទ clear បន្តមកទៀតបានគេនិយាយថា just a minute ណា just a minute yes just a minute មានន័យថាចាស់មានតើចាំមួយផ្លែតណា yes just a minute មានតើចាំមួយផ្លែតណាបាទបាន B គឺថា yes បាទណា yes បាទសំដៅទៅលើបាទគាត់អាចចាំបានបាទ clear បន្តមកទៀតគឺគេប្រាប់ថាលេខទូរស័ព្ទរបស់ Naro លេខប៉ុន្មានណាលេขទូរស័ព្ទរបស់ Yo លេខប៉ុន្មានគេដាក់ថាម៉េច The number is 08828379759 08 ឬក៏យើងអានថា 88283759 បាទមានន័យថាលេខទូរស័ព្ទរបស់គាត់គឺ088 28 37 592នេះជាលេខរបស់ Daro បាទបាន B គឺថា thank you Jane ណា thank you Jane មានន័យថាអរគុណច្រើនលោក Jane ណាអរគុណច្រើន Jane ណាបាទ clear បន្តមកទៀត
that's okay គេនិយាយថា that's okay មានន័យថាចាស់មិនអីទេណា that's okay ចាស់មិនអីទេclear បន្តមកទៀតគឺពាក្យ hello សួស្តី hello សួស្តីបាន B គេថា hello is this Mr. Wang's residence បាទ hello is this Mr. Wang's residence មានន័យថាម៉េចបាទមានន័យថាសួស្តីតើនេះជាគេហដ្ឋានរបស់លោកវាងមែនទេ residence យើងប្រែថាទីលំនៅឬក៏អាស័យដ្ឋានកន្លែងរស់នៅប្រើពាក្យ resident ដោយប្រសងប្រើពាក្យ resident មានន័យថាកុដណាចឹង hello is this Mr. Wang's resident សួស្តីតើនេះគឺជាគេហដ្ឋានរបស់លោកវាងមែនទេបាន A គេថា no it isn't you have the wrong number no it isn't you have the wrong number មានន័យថាម៉េចបងប្អូនបាទមានន័យថាចាស់មិនមែនទេ no it isn't មានន័យថាទេមិនមែនទេឬក៏ចាស់មិនមែនទេ you have the wrong number មានន័យលោកច្រឡំលេខហើយណា you have the wrong number លោកច្រឡំលេខហើយបាន B គេថា oh I am sorry oh I am sorry មានន័យថាអូខ្ញុំសុំទោស oh I am sorry អូខ្ញុំសុំទោសបាទ clear បន្តមកទៀត is this 0882837 is this 0882837 មានន័យថានេះគឺលេខ088 28 37 592មែនទេបាទ is this 0882837 នេះគឺលេខ088 28 37 592មែនទេបាន B គេថា yes who do you want to speak to yes who do you want to speak to មានន័យថាបាទមែនហើយលោកចង់ជួបអ្នកណាដែរ who do you want to speak to មានន័យតើអ្នកចង់និយាយជាមួយអ្នកណាឬក៏តើអ្នកចង់ជួបនរណាដែរបាន A គេថា I'd like to speak to Mr. Lee ណា I'd like to speak to Mr. Lee មានន័យថាខ្ញុំចង់និយាយជាមួយលោក Lee បន្តិចបានទេ I'd like មកពាក្យ I would like to ណា I would like to speak to Mr. Lee មានន័យថាខ្ញុំចង់និយាយឬក៏ខ្ញុំសូមនិយាយជាមួយនឹងលោក Lee បន្តិចបានទេបាន B គេថា I'm sorry he isn't in just now ណា I'm sorry he isn't in just now មានន័យថាអូសំទោសឥឡូវនេះគាត់មិននៅទេណា I'm sorry he isn't just now មានន័យថាគាត់មិននៅទេអញ្ចឹង clear ដែលបងប្អូនត្រូវរៀន isn't in just now នេះគឺសិតតែជា clear មួយដែលបងប្អូនគួរតែចេះមានន័យថាគាត់អត់នៅទេណាអូខេបន្តមកទៀតគេថា oh see oh I see មានន័យថាអូអញ្ចឹងឬក៏អូខ្ញុំយល់ហើយ oh I see មានន័យអូអញ្ចឹងខ្ញុំយល់ហើយបាទបាន B គេថា would you like to leave a message or phone number would you like to leave a message or phone number មានន័យថាតើលោកមានរឿងអីចង់ផ្ដាយផ្ដាំឬក៏ទុកលេខទូរស័ព្ទទេតើលោកមានរឿងអីចង់ផ្ដាយផ្ដាំឬក៏ទុកលេខទូរស័ព្ទទេអញ្ចឹង would you like to leave a message មានន័យថាលោកមានរឿងអីផ្ដាយផ្ដាំ message ហ្នឹងមានន័យថាសារឬក៏ផ្ដាយផ្ដាំ or phone number ឬក៏ចង់ទុកលេខទូរស័ព្ទឲ្យទេបាទបាន A គេថា oh no that's all right I call again later thank you oh no that's all right I'll call again later thank you មានន័យថាអូទេមិនអីទេណា oh no ហ្នឹងអូទេ that's all right គឺមិនអីទេចាំខ្ញុំទូរស័ព្ទមកពេលក្រោយទៀតអរគុណហើយណា thank you អរគុណ I'll call again I will call again later មានតែខ្ញុំនឹង call មកលើកក្រោយម្ដងទៀតណាបាទបាន B គេថា you are welcome ណា you are welcome មានន័យថាបាទមិនទេដូច្នេះ clear ពាក់ព័ន្ធជាមួយនឹងការសន្ទនាតាមបែបប្រព័ន្ធទូរស័ព្ទមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបងប្អូនយក clear ទាំងអស់នេះទៅរៀននិយាយគឺភាសាអង់គ្លេសរបស់បងប្អូននឹងរីកចម្រើនអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ